ស្តីបងប្អូនថ្ងៃនេះគឺមកដល់កន្លែងគេលក់សាច់ជ្រូក3ជាន់ហើយនឹងមានកោះមួនចា៎ហើយខាងលើនេះគឺលក់ប្រភេទសាច់មួនអានឹងមួនមកវល់ស្លាបមន់កោះមន់ការស្លាបមន់អាគ្រួចអាហ្នឹងហើយនៅចង្ក្រានដែលគាត់ហាងទីតាំងដែលគាត់លក់នោះគឺស្ថិតនៅលើផ្លូវ310ជិតផ្សារអូឡ িম্প ិកណាអូនចាប់លក់តាំងម៉ោងម៉ានចាប់លក់តាំងម៉ោង4:00 ដល់ 8:00 មកដល់ហ្នឹងមកអញ្ចឹងហ៎ចាឲ្យប្រកាត់ភ្លើងដាំងតតណាចុះមួនអូននេះហ្នឹងគេហៅមួនអីមួន3សាសប៉ុន្តែបង្វិលឬក៏អីបង្វិលហ៎អញ្ចឹងមានអីឲ្យយើងលើកអាបង្វិលហ្នឹងចេញហើយចាឲ្យមួយថ្ងៃអស់ម៉ានក្បាលដែរអញ្ចឹងហ៎អូឲ្យលក់មួយម៉ានដែរបើចា៎ហើយស្លាមមួនអូនលក់មួយម៉ានស្លាមមួន2,000បងចា៎ជើងមួនកោះមួនស្លាមមួនអីបងមួនណាបងមួនណា18,000បាទតែតមន់មួយយកទៅញ៉ាំរួចជាស្រេចបាក់ធ្វើម្ហូបអីច្រើនអ
វល់អីមិនបានធ្វើម្ហូបអីបងប្អូននៅម្ដុំនេះអីអាចមកទិញមាន់មួយឬក៏ស្លាបជើងអីយកទៅទទួលទានជាការស្រាច់ឯលក់ដល់ម៉ោងប៉ុន្មានបានជប់អូន10យប់ហែអូនៅយូរដែរណោះហ្នឹងហើយចាឥឡូវនេះខ្ញុំបានបង្ហាញមួយកន្លែងនេះគឺថារួចរាល់ហើយបងប្អូនទាំងអស់គ្នាទៅទស្សនានៅកន្លែងថ្មីជាមួយយើងខ្ញុំបន្តបន្តទៀតចានៅពេលនេះក៏សូមគោរពលំអរកាយជម្រាបលាបងប្អូនតែត្រឹមនេះហើយយើងសន្យាជួបគ្នានៅវីដេអូថ្មីថ្មីបន្តបន្តទៀតសូមអរគុណសូមជម្រាបលាកុំភ្លេចណាកាន់តែទស្សនាកាន់តែការចំណេះនិងកាន់តែការបញ្ញានៃការយល់ដឹងដែលបងប្អូនខ្មែរយើងគាត់ប្រកបរបរទទួលទានប្រចាំថ្ងៃ
សូមអរគុណសូមជម្រាបលាបាយបាយ